សួស្តីអ្នកទាំងអស់គ្នាយើងជួបគ្នាជាបន្តនៅក្នុងភេកពលីភាសាចិនរបស់យើងដែលមានឈ្មោះថា Woman Sue Chong Wen Pa តើយើងរៀនភាសាចិនឬក៏ YouTube Channel របស់យើងដែលមានឈ្មោះថា Heng Chan Vietnam សម្រាប់វីដេអូនៅថ្ងៃនេះគឺយើងមករៀនអំពីឃ្លាភាសាចិនចំនួន3ឃ្លាដូចឆ្លប់មួយដងដែរទាំងអស់គ្នាប៉ុន្តែនៅថ្ងៃនេះគឺប្លែកបន្តិចត្រង់ថាគឺខ្ញុំបានញែកពាក្យនៅក្នុងឃ្លានីមួយៗរបស់យើងហ្នឹងគឺស្ដាច់តែម្ដងមិនបានវាយដោយការពីវីដេអូកន្លងមកទេយើងគ្រាន់តែមករៀនអានហើយមកស្ដាប់ការពន្យល់ជាការស្ដាច់អូខេអញ្ចឹងយើងចូលមកអានឃ្លាទី1តាមខ្ញុំទាំងអស់គ្នាអូខេឃ្លាទី1នេះគឺយើងអានថា我有一輛自行車我有一輛自行車我有一輛自行車អូខេមានន័យថាខ្ញុំមានកង់មួយគ្រឿងបាទយើងចូលមកមើលពាក្យនីមួយៗនៅក្នុងឃ្លារបស់យើងហើយពាក្យ what មានន័យថាខ្ញុំជាប្រធានបដោះទី1ឯកវចនៈ yo មានន័យថាមានអូខេ yi liang បានន័យថាមួយគ្រឿង yi លេខ1 liang គឺជាពាក្យរាប់នៅចំនួនរបស់នាមអូខេជាទូទៅត្រូវបានគេប្រើជាមួយនឹងកង់ម៉ូតូឬក៏ឡានចុចចុចចុចអញ្ចឹងទៅអូខេ yi liang បានន័យថាមួយគ្រឿងជឺស៊ីងឈើយើងបបែថាកង់អូខេជឺស៊ីងឈើយើងមានពាក្យពីរទៀតដែលយើងអាចប្រើចំនួនគ្នាបានគឺទី1 tancher ហើយមួយទៀតគឺ chow tancher ដែលមានន័យថាកង់ដូចគ្នាអូខេអញ្ចឹង我有一輛自行車ហើយមានន័យថាខ្ញុំមានកង់មួយគ្រឿងបាទយើងចូលដល់ចំណុចបន្ទាប់គឺយើងមករៀនអំពីការបង្កើត clear វិញម្ដងដែលនៅក្នុង clear ទី1នេះខ្ញុំបានជ្រើសរើសយកពាក្យ chữ signature មកបង្កើត clear ថ្មីមួយទៀតដើម្បីបង្ហាញក៏ដូចជាមករៀនដល់អ្នកទាំងអស់គ្នាអូខេ clear របស់យើងនោះគឺ这一輛自行车多少钱？这一辆自行车多少钱？这一辆自行车多少钱？可以明白它大纲目录呢？怎么来本嘛？可以这，就是上半年讲好，下半年讲好，第七就每年念爱国者呢，那到后呢？把一辆，就目录呢，对，你只能比长了呢，来 ，OK， 就行车，把那它讲多少本嘛？把级别什么数到那总数，那用台币钱目的呢？就用按它多少钱，那就用数到怎么来问，明白它大怎么来本嘛？可以将物体号把用，就这一辆就行车多少钱？这一辆自行车多少钱บ่าตาកង់មួយគ្រឿងនេះតម្លៃប៉ុន្មានអូខេតើគ្នានេះគឺជា clear ទី1ហើយនឹងឧទាហរណ៍ដែលមាននៅក្នុង clear ទី1របស់យើងផងដែរអញ្ចឹងយើងចូលមករៀនក៏ដូចជាមកអាននៅ clear ទី2របស់យើងជាបន្តអូខេ clear ទី2របស់យើងគឺយើងអានថា我的学校没有食堂我的学校没有食堂，我的学校没有食堂。可以明白它，萨拉里的朋友阿明哈坦蒂。可以，比你们的克隆克里比朋友，就学校吧，萨拉里没有阿明的个明食堂哈坦。可以将用阿玛东电脑，我的学校没有食堂。我的学校没有食堂。OK, so la dia របស់ខ្ញុំអត់មានអាហារដ្ឋានទេ OK, យើងចូលដល់ចំណុចបន្ទាប់គឺយើងមករៀនអំពីការបង្កើត clear វិញម្ដងនៅតាមចំណុចនេះគឺខ្ញុំយកពាក្យថា学校បាទដើម្បីយកមកបង្កើតនៅ clear ថ្មីហើយបង្ហាញដល់អ្នកទាំងអស់គ្នា OK, អញ្ចឹង clear របស់យើងគឺ你的中文学校在哪里? OK, 你的中文学校在哪里 ？OK， 你的中文学校在哪里 ？OK， 面对他打字啦，皮沙真的不呢？哪爱呢 ？OK， 个张书他字啦，真的用的呢？是哪张什么文呢？把那地当文呢？讲个呢 ？OK， 你叫我们别没那可能 clear 乌的好把用呢？把中文皮沙真学校字啦练，把中文学校把那他字啦皮沙真的个字啦练真。ចឹងនីតបាទអញ្ចឹងយើងត្រូវបកប្រែពីកន្សោមពាក្យកន្សោមនាមនៅខាងក្រោយរបស់យើងវិញណាអូខេសាលាភាសាចិនរបស់អ្នកបាទរបស់ហើយនឹងអ្នកចៃណាលីនៅឯណាអូខេនីត中文学校在哪里តើសាលាភាសាចិនរបស់អ្នកនៅឯណាអូខេឃ្លាដើមរបស់យើងគឺ我的学校没有食堂我的学校没有食堂សាលារបស់ខ្ញុំអត់មានអាហារដ្ឋានទេ
โอเคตอนนี้นี่คือเคลียร์ที่ปีบ่อยืงสำหรับไปเรียนในไทยนั่งอ่ะบ่าจังยืงโจมือเคลียร์ที่ใบชีวิตต่อก็หมายขาดไปอยู่บ่าเคลียร์ที่ใบบ่อยืงคือหัวใจถูสู้กวนตูสู้หัวใจถูสู้กวนตูสู้โอเคหัวใจถูสู้กวนตูสู้มีในท่าขย่มอันสิเพิ่งในปัญหาไรให้ปีนี้มวยมวยในขนมเคลียร์บ่อยืงคือใจยิ่งบ่ไปทันเนื้อบ่าคือจิตเนี่ยហើយទូស៊ូកួនយើងមកបែរថាបណ្ណាល័យអូខេទូស៊ូអេទូស៊ូគឺមានន័យថាអានសៀវភៅឬក៏មើលសៀវភៅបាទអញ្ចឹងវ៉ាចៃទូស៊ូកួនទូស៊ូអូខេមានន័យថាខ្ញុំអានសៀវភៅនៅបណ្ណាល័យអូខេយើងចូលមើលឧទាហរណ៍របស់យើងវិញដែលនៅក្នុងឃ្លាទី3នេះគឺខ្ញុំដកស្រង់នៅពាក្យថាទូស៊ូកួនដើម្បីបង្កើតនៅប្រយោគថ្មីហើយបង្ហាញដល់អ្នកនរគ្នាជាបន្តโอเคคือยืงมาอ่านปิดไฟต่อคนนี้ท่าหัวจิ้งช้างใจถูสู้กวนตูสู้บ่าหัวจิ้งช้างใจถูสู้กวนตูสู้คือมีในทางขย่มแต่งแต่อาสะเพิ่งเนปนาไลโอเคจิ้งช้างบันในทางแต่งแต่จังเบียเข้าไปประโยคข้างเลินติ๊กคือยังทายเปียจิ้งช้างในหมกเปียใจนะโอเคหัวจิ้งช้างใจถูสู้กวนตูสู้ខ្ញុំតែងតែអានសៀវភៅនៅបណ្ណាល័យអូខេឃ្លាដើមរបស់យើងវិញគឺអួចៃធូស៊ូក្វាន់ទូស៊ូបាទអួចៃធូស៊ូក្វាន់ទូស៊ូខ្ញុំអានសៀវភៅនៅបណ្ណាល័យអូខេបងប្អូននេះគឺជាឃ្លាទាំង3ដែលមាននៅក្នុងមេរៀនរបស់យើងក៏ដូចជាវីដេអូរបស់យើងនៅថ្ងៃហ្នឹងដូច្នេះតាមរយៈការអានហើយនិងការបកប្រែនៅឃ្លាទាំងស្រុងក៏ដូចជាការញ៉ៃពាក្យនីមួយៗសង្ឃឹមថាអ្នកអាចទទួលវាយកបានជាចុងក្រោយសូមអភ័យទោសរាល់កំហុសខុសឆ្គងដែលបានកើតឡើងនៅក្នុងការប្រយោគឬជាការបរៀនវេរៀននេះដោយអចេតនាអរគុណច្រើនអ្នកនរគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដាននៅវេរៀនមួយតាំងពីដើមដល់ចប់យើងជួបគ្នាជាបន្តនៅក្នុងវីដេអូថ្មីវេរៀនថ្មីភាគក្រោយទៀត